nhôm cần na som cài phanh cũng cần nam cha cột prong nâng chùm điệp số chùm po là gì lục ta bóng bộ tổng ó đài tay tay tốt sana sai video bọc nhôm pakarana chùm bát chẳng được nông video này cứ dương sắc sai mình to pi chặt cả bộ buôn là dương sắc sai được nông thầm mà bên này bật chùm còn thó cứ thằng trai là lấy trường chỗ đào bộ buôn hỡi là chẳng như đó chả cả bộ buôn cái dương sắc sàm pi vụt thị thọ chia krương chấm ra buôn giảng tì muối sắp bộ để số bạ sang xề vẹn ca xẹp cúp nơi sắp bỏ rò lục nè đai bật là o nói cái về trả chất nên lục hai thá sắp bỏ rò tì pi thom mạ sắp vật nè ca sẽ đạp thọหรือการสดับเปียเปลี่ยนปัจจัยระบบโลกดาวโกรุที่ใบโยนิสาวมนัสการะเตรรีเอาสกอลระบบละอนึ่งอักระดาวอบใบดอปรไปที่บุญทอมเมียนธรรมปฏิปฏิการปฏิบัติท่อดอสอมกัวดอลท่อได้บานเตรริเขื่อนหายบานเตรริเขื่อนหายจังวัตถิท่อนี่คือท่อได้เจียเครื่องจำรานนะวัตถิท่อเจียเครื่องจำรานนี่จังท่อบุญอย่างนี่บัดแมนตายจีเครื่องจำรานแต่เจียท่อเจียท่อมวยไอเก๋เจียท่อคือสามกีเจียท่อสามกีเมียนเกริยาจอบเตะตรงดอลคเนียนหนึ่งคเนียบาวยืงไม่ได้ท่าบาวบุกโกลมันเนี่ยนั่งนะยังไงได้ยอบแต่นามุ้ยเมาปะได้บัดก็รวมให้มันบ้านสำรักหรือก็จุ่มราวเป็นตีได้เมนิทาขนมบุญขนมเมตกาต่างบุญนี่โยกนามุ้ยเมาปะได้บัดโยกนามุ้ยเมาปะเปรตก็อดจุ่มราวได้ตอนแต่ปะเปรตแต่งบุญตอนแต่ประพฤติแต่งบุญนะแต่งบุญคอนึกเติบบ้านนะเติบบ้านกรุบบอยดอยบริโบนะเติบบ้านกรุบดอยบริโบให้รุ่งเรืองซ้ำโดยปรารถนาเตียดจังบะเยิงในเยดอเปียถาสับบรอนี้เยิงบ้านศักษาปีสับปริสะใบยางมาซาหายแล้วยังบาสับรอเตียนนะสับรอนี้บายังไปเตียนเมียนสับรอสุดท่อระบอสับรอนุ่มเมียนปังเปิลปากกาเตียนนะเมียนปังเปิลปากกาได้ไล่อย่างปีใบนู่เตียนนะได้ไล่อย่างปีใบนั่นเมียนปังเปิลเตียนนะเมียนปังเปิลเตียนโดยยังศึกษาปีปีสอบเจยะนั้นมีในทาเพียบเจียบุคคลสะอาดใบยางมีกายะวิสอบเจยะกาสะอาดกายเวใจสอบเจยะสะอาดวิจามโนสอบเจยะสะอาดจัดนะเจ้าบุคคลได้กูกบโรคใบปวนุมีบุคคลเลยคลาอุตตะตั้งเตะคือเอาระบบได้คือเอาได้กำรอตุกระรังกระรอนเตะทือพลือหรือก็ทือในอำเภอได้เกทือบานได้กำรอ น
ទុក្ខៈមង្ខមតិអត់ធន់ដោយហេតុដែលគេអត់ធន់បានដោយកម្រហ្នឹងអញ្ចឹងណាគេអត់ធន់ដោយកម្រនឹងទាំងជើងបូកសរុបទៅ3 7ណា7ធម៌7ទៀតអញ្ចឹងដល់វុទ្ធិការចម្រើននេះសេចក្តីចម្រើននេះគឺចម្រើនអីខ្លះចម្រើនសទ្ធាចម្រើនសិលចម្រើនបញ្ញាណាចម្រើនបញ្ញាហើយបើយើងនិយាយដល់សប្បុរសលក្ខណៈរបស់សប្បុរសមាន3ណាលក្ខណៈរបស់សប្បុរសមាន3ទី1ចន្តិអ្នកប្រាជ្ញសំទោសសប្បុរសគឺមានគំនិតល្អជាប្រក្រជាប្រកដីសប្បុរសណាភាសិភាសិតភាស័យសម្ដីនឹងគឺល្អជាប្រក្រជាប្រក្រដីដែរសម្ដីណាសុខដុមសុខដៈកម្មការីការធ្វើអីធ្វើអំពើល្អជាប្រក្រដីនឹងសប្បុរសណាសប្បុរសណានឹងជាអំពីសប្បុរសជុធម្មបណៈសធម្មវណៈការស្ដាប់ធម៌សំទោសការសេពគប់នៅសប្បុរសហើយស្ដាប់ធម៌របស់លោកតើស្ដាប់យ៉ាងម៉េចណាដែលលោកបានព្រានប្រដៅនៅធម៌ជាកុសលធម៌ដែលប្រព្រឹត្តណាគួរប្រព្រឹត្តណានៅកុសលធម៌មិនគួរប្រព្រឹត្តនៅអកុសលធម៌ទេហើយធម៌នេះជាសុចរិតអញ្ចឹងគួរប្រព្រឹត្តនៅធម៌ល្អហើយក៏មិនប្រព្រឹត្តនៅទុច្ចរិតដែរនេះក៏ដោយសារអីដោយសារការស្ដាប់ដោយសារការស្ដាប់ហ្នឹងហើយស្ដាប់ធម៌របស់លោកហើយពិចារណាឲ្យច្បាស់ណាពិចារណាឲ្យច្បាស់នៅក្នុងឲ្យប្រឆាក់ឲ្យច្បាស់ឲ្យក្នុងចិត្តហើយទើបយល់ច្បាស់ក៏បីប្រព្រឹត្តគួរតាមដល់ការស្ដាប់ធម៌ដែលទ្រិកិតដែលហៅថាធម្មមានធម្មបដិបតិណាការប្រព្រឹត្តណាទៅតាមកម្លាំងនៃសទ្ធាជ្រះថ្លាមិនតាំងពេកក៏មិនធូរពេកណាហើយធម៌ដែលសេពគប់នៅសប្បុរសនេះណាយើងសេពគប់នៅសប្បុរសនេះរមែងបានអានិសង្ស4ណាទី1តែងតែចម្រើននៅសិលដ៏ប្រសើរណាវិរិយេនសមាធិវុទ្ធតិណាតែងតែចម្រើននៅសមាធិដ៏ប្រសើរវិរិយយៈបញ្ញាយៈវុទ្ធិតិវុទ្ធតិតែងចម្រើននៅបញ្ញាដ៏ប្រសើរវិរិយៈវិមុតតិយាវុទ្ធតិតែងតែចម្រើននៅវិមុតដ៏ប្រសើរណាដ៏ប្រសើរហ្នឹងគឺវជ្ជៈប៉ុណ្ណឹងណាវជ្ជៈនៅប៉ុណ្ណឹងចំពោះពុទ្ធិធម៌ដល់ពុទ្ធិធម៌នឹងជាពុទ្ធិធម៌ហើយយើងនឹងសិក្សាបន្តដល់ចក្រធម៌ដល់អកតេធម៌ទាំង4នេះជាដើមអញ្ចឹងពុទ្ធិធម៌ដែលចម្រើន4យ៉ាងនេះក៏បញ្ចប់ប៉ុណ្ណេះហើយលេសខ្វះយ៉ាងណាក៏សូមខន្តីនឹងអភ័យទោសសូមអរគុណសូមអនុមោទនា